តារាចម្រៀងរ៉េបម្នាក់ត្រូវឃាតករបាញ់ប្រហារច្រើនគ្រាប់នៅតាមដងផ្លូវសហរដ្ឋអាមេរិកនាយកដ្ឋានប៉ូលីសប្រចាំទីក្រុង Dallas រដ្ឋ Texas កំពុងធ្វើការស៊ើបអង្កេតករណីឃាតកម្មលើបុរសម្នាក់ដែលមានឈ្មោះថា Melvin A. Noble អាយុ28ឆ្នាំដែលត្រូវបានគេស្គាល់ថាជាតារាចម្រៀងរ៉េប Mo3ករណីបាញ់ប្រហារខាងលើកើតឡើងកាលពីវេលាម៉ោង 11:55 នាទីព្រឹកម៉ោងនៅសហរដ្ឋអាមេរិកនៅថ្ងៃទី11វិច្ឆិកាកន្លងទៅនេះនៅលើកំណត់ផ្លូវ Highway Interstate 35ក្នុងទីក្រុងខាងលើយោងតាមរបាយការណ៍របស់ប៉ូលីសបានឲ្យដឹងថាបើយោងតាមលក្ខណៈសាកសួរដែលឃើញហេតុការណ៍ផ្ទាល់នៅកន្លែងកើតហេតុបានឲ្យដឹងថាជនសង្ស័យគឺជាបុរសស្បែកខ្មៅពេញវ័យម្នាក់បានចុះពីលើរថយន្តរបស់គេហើយក៏បានវាយទៅលើតារាចម្រៀងរ៉េប Mo3 មុនពេលដែលតារាចម្រៀងរ៉េបរូបនេះបានព្យាយាមរត់គេចខ្លួនដែរប៉ុន្តែគេចមិនផុតក៏ត្រូវជនសង្ស័យបាញ់ជាច្រើនគ្រាប់តែម្ដងបន្ទាប់មកជនសង្ស័យក៏បានបើករថយន្តគេចចេញពីកន្លែងកើតហេតុបាត់ទៅយ៉ាងតាមសម្ដីរបស់ប៉ូលីសបាននិយាយថាតារាចម្រៀងរ៉េប Mo3 ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្នុងតំបន់ដែរប៉ុន្តែជាអកុសលដោយសារតែរបួសធ្ងន់ធ្ងរពេករូបគេក៏បាត់បង់ជីវិតក្នុងហេតុការណ៍ខាងលើនេះក៏បានបណ្ដាលឲ្យអ្នកធ្វើដំណើរម្នាក់ដែលជិះរថយន្តលើកំណត់ផ្លូវនោះក៏ត្រូវគ្រាប់កំភ្លើងផងដែរប៉ុន្តែសំណាងល្អមិនបានប៉ះពាល់ដល់អាយុជីវិតនោះឡើយ